ចាឥឡូវមកនិយាយសិនចាស់សិនមក ចាំម្ល៉េះអើយឥឡូវជាប់ពាក្យហើយចាំពេលការហើយលាក់មានកូនមួយចាំមកការ អូយចាលើហើយអត់ទេអឺ តែខ្ញុំចាំគេលើមួយថ្ងៃនេះ អត់ រំភើបរំភើបចំពោះគេទៀតណាជាមែនណាចាស្ងាត់ស្ងាត់ឲ្យគេបាននេះគេ AI AI យើង AI ដែរប៉ុន្តែគ្រាន់ថា AI គេលើបានសម្រាប់យើង ចា fan សិនពីនៅក្មេងៗគាត់អត់តន់ចាស់យើងចូលចាស់ហើយនេះ ឥឡូវខ្ជិលចាស់ហើយមកយើងធៀបការមកយើងមានអារម្មណ៍រំភើបវិញនេះ រំភើបអាខ្ញុំជាអ្នករំភើបមិនត្រូវនេះ អត់ទេរំភើបវិញមែនណារំភើបឲ្យចង់ចឹងដែរចឹងណានេះបងប្អូននេះ unboxing ហ្មងណានេះស្អាតណាស់ឡើងស្អាតណាស្អាតមែនតានេះនេះគេដាក់ឈ្មោះឡើងចាំនេះបងស្រីអ៊ីវ៉ា គ្រប់អញ្ជើញទៅចេះចូលរួមផង AI ចូលដែរមក AI ចង់កិច្ចណាអូយខ្ពស់ហ្មងឡើងខ្ពស់ណាស់នេះឡើងខ្ពស់ខ្លាំងមែនតើហ្មងនេះអូឡើងខ្ពស់នេះឡើងខ្ពស់ហ្មងណានេះគេឡើងសំគ្នាសុខសប្បាយមានសុភមង្គល ចាអរគុណចាអរគុណច្រើន ជូនពរថាខ្ញុំនឹងអីគេអើយអីគេអូយអៀននេះចាំនេះគេដែរមែនទេរំភើបណាចេះមែនរំភើបហើយទៅសារណៃរហូតនេះមែនចេះឡានមកក៏ទៅសារដែរ អញ្ចឹងចង់លឺចៃសរសើរនៅមុខបានអត់ស្អីគេ កូនតស៊ូឥឡូវឃើញបានផ្ទះបានអីបានផ្ទះបានប្តីទៀត បានផ្ទះ ចាចាប់បាត់ដល់ទៅសារតស៊ូហើយឥឡូវសំខាន់គេបានសម្រេចបំណងប្រាថ្នាគេបានផ្ទះហើយគេបានប្តីទៀតចា ដល់មានអ្វីអ្វីមិនស្មើមានបងមេដងឆ្លងភាសាស្នេហាដៃទាំងពីរកាសាច់អើយ បាច់នេះនេះពេលអត់ទេមកលាក់គាត់អីខ្សែខ្ញុំ ចា គាត់ចេះច្រើនហ្នឹងយីម៉ែ បត់គាត់ខ្ញុំចេះច្រើនហ្មងនិយាយត្រង់បត់គាត់និយាយទៅបត់គាត់ខ្ញុំមានអារម្មណ៍ថាពេលដែលច្រៀងទៅខ្ញុំត្រូវតលេងខ្ញុំអត់ដឹងថាគាត់មានម៉ាទេនិយាយមែនលាក់សាហាវខ្លាំងស្អីគេប្រាប់សាខាទៀតអឺជួយតម្លាក់មកខាងនេះខ្លះមកចែបើតែឯងរហូតចឹងឥឡូវនេះចង់មកទិញសម្ភារៈតិចតួចដាក់ចូលផ្ទះចឹងណាដោយសារតែអឺទំនៅផ្ទះថ្មី ខ្ញុំជាមួយបង AI កំពុងខ្វាកអ្នកទាំងអស់គ្នាពួកអីវ៉ាន់របស់គាត់ណាគឺមានចាប់ពី500រៀលឡើងទៅអ្នកទាំងអស់គ្នាឃើញលក្ខណៈរបស់អញ្ចឹងគឺថាថ្លៃអត់ថ្លៃទេតែ500ទេនេះដែលខ្ញុំកាន់នៅដៃនេះតកប់ទូចទូចហ៎ 7500អឺ ណែនេះមកដល់ 7500 នេះមកដល់1000 អានេះមកដល់1000អឺអ្នកទាំងអស់គ្នាអ្នកដែលគាត់មិនសូវមានលុយដូចជាខ្ញុំណាមកអត់ទេតោះយ៉ាងនេះមួយទេមកក្អូបក្អូបចាក្អូបអឺ អូបនេះ អឺអស់ហើយតែម្នេះអស់ហើយណាអស់លើហើយអីវ៉ាន់របស់គាត់ហ្នឹងចាប់ពីតម្លៃ500ឡើងអ្នកទាំងអស់គ្នា500មិនមែនដុល្លារគឺ500ខ្មែរនេះតក្អប់របស់គាត់នេះហើយកុំឃើញណាអារបៀបដបទិញមកមើលទៅ brand អត់តែ7500គាត់នេះចាហើយគេលក់ថោកថោកមិនស្ដាច់ហ្នឹងអឺ10000 10000 1500អឺ តែខ្លឹមនេះកុំនិយាយ នេះយកបងអានេះទៅណាយកនេះមួយមកក្អូបនេះ ម៉ាតរបស់គាត់ហ្នឹងអ្នកទាំងអស់គ្នាអីក៏មានលក់ដែរនិយាយតាមត្រង់មកនេះគឺថាមកអញ្ជើញធៀបគាត់ឯណាប៉ុន្តែឃើញអីវ៉ាន់របស់គាត់ចេះអីក៏មានដែរនៅក្នុងហ្នឹងហើយអីវ៉ាន់ធូរថ្លៃទៀតអ្នកទាំងអស់គ្នាអញ្ចឹងហើយចាខ្ញុំនេះខ្វាកស្ហើយមិនមែនខ្វាកតែខ្ញុំសំបីតែ AI ក៏អញ្ចឹងដែរចាខ្នើយខ្យល់មួយទៀតអ្នកទាំងអស់គ្នានេះចាក៏ថាគ្រាន់តែឃើញភ្លាមនឹកដល់ប្អូននៅផ្ទះភ្លាមចង់ទិញខ្នើយខ្យល់ឲ្យប្អូនម្នាក់មួយម្នាក់មួយស្រួលដេកអញ្ចឹងណាកុំឲ្យឈឺកឈឺអីអញ្ចឹងទៅហើយហាងបងស្រីអ៊ីវ៉ាក៏ធ្វើនៅផ្លូវវែងស្រេងឯអ្នកទាំងអស់គ្នានេះខ្ញុំថតផ្លាកថតអីអ្នកគ្នាមើលហ្មងទៅអានេះហើយខ្ញុំបានថតតែខ្លះខ្លះហើយប៉ុន្តែក្នុងហាងហ្នឹងអីក៏មានដែរខ្ញុំមាននិយាយថាស្អីក៏មានដែរតែមើលទៅហើយអាវ៉ាន់ណាគឺធូរថ្លៃខ្លាំងមែនតើមិនសូវមានលុយទៅខ្ញុំទៅមកវិញហ្នឹងបានច្រើនហើយ។